លោកអាជ្ញាកណ្ដាលធ្វើការបញ្ជូនការប្រជុំទាំងឡោមអន្តទី1គូមិត្តភាពអន្តរជាតិគឺខ្មែរប៉ះជាមួយនឹងកីឡាករមកពីប្រទេសឡាវសូមបុណ្យទីបង្គោលរហោខេត្តណាំនឹងអង្គរភៀវញ៉ាបាពីបុន្ធីបុន្ធីមិនដឹងថាបញ្ញាទៅផ្ទះដោយបងប្អូនណាទេបាទចលនតស្ដាំបាពីសូត្របុន្ធីសូត្របុន្ធីទៅតាមមកវិញបានបានជិះតាមមកគួរទេបាទបន្ទាប់ពីបាទសម្រាប់បាទយ៉ាងឆ្នាំដែរបាទគឺដោយសារតែបញ្ហារបួសដៃរបស់តាលូជាបាន3បាទចិត្ត5 9ហើយស្រាប់តែគ្រាជ្រែកចង់ជ្រែកហានបាទចង្គំរបស់សូមបុត្រីនេះសមុនណាស់បើតោះចាក់ទេលកាយវាសិនបោះស្ដាំស្រាស្រាពីបុត្រីយល់ឆ្វេងតាស្ដាំអត់ទៅគុំឆ្វេងពីបុត្រីពីកោជាប់កំពុងស្ដាំព្រីពេតតាមរករូបកាយស្ដាំមួយពីសូមបុន្ធីឲ្យមកតែតិចមើលស្រាស្រាក៏មិនដល់ចាំសម្រាប់ខ្លាំងពីសូមបុន្ធីចាំឲ្យពេតតាមនឹងបាយសិនដល់ស្គីមកចលោចលោចលោដល់ស្ដាំបាយស្ដាំសងរៀបតែជាប់ប្រកាសកំពុងស្ដាំពីសូមបុន្ធីកំពុងស្ដាំបាយស្ដាំក្រៅពីពេតតាមនឹងតស្ដាំពីសុពធីឡើងផ្លាច់ប្រខិតលើទេឡើងយល់តស្ដាំខែមួយទៀតហេតុណាំនឹងក៏នៅធម្មតាគេឡើងទៅគេឡើងទៅតស្ដាំពោះទឹកក្រៅពីសុពធីសុពធីណាយ៉ាប់តបចាំវាយទេនៅលោកកញ្ញាក្រាត់ចាំបខំវាយអបិនាកំប្រថាបានឡើងបវៃតើវៃតើអបិនាហាមទេដល់ស្ដាប់ពីដៃទៅស្ដាប់ដល់ស្ដាប់ពូនទៀតទៀតស្ដាំទួយពូនតកក្រោពីសុពធីដល់ស្ដាប់ពូនតកក្រោឆាក់ឆ្វេងមកទៀតពីសុពធីចលនដល់ស្ដាប់ពូនតពីសុពធីដល់ស្ដាប់ពេញទេពូនទៀតអបញ្ញាបញ្ញាបងប្អូនទីបងប្អូនហេបាយបាទដល់ស្ដាំចលនដល់ដល់ស្ដាំសងពីពេជ្រណាំនឹងហើយតាមនឹងមើលវិធីសិនចិត្តក្រដល់តែខ្លះព្រះកោយកមកដៃទៅវិញបាទចូលទៅនេះចាក់ទុកធ្វើវិញពួកតាំងពីសុពធីដល់ស្ដាំសងចាក់ទៅទីមួយហើយណាបាទទី2បាទឆាក់មកព្រាបាទចង្គុំជ្រេកែស្ដាំលោកកញ្ញាក្រាធ្វើការសងទៅម្ដង2 3 4 5 6 7 8បន្តការប្រកួតបាទ18ពេទ្យតាមនឹងបាវៃបាបាលោកគឺបបាក់សុពន្ធីនឹងអីបបាក់អីសោះបាទបានប្រហែលបាទជួយស្ដាប់ពូនតាមស្ដាប់ថែមួយទៀតលោកកញ្ញាក្រាធ្វើការបញ្ជូនការប្រកួតទៅម្ដងបាទដោយសារតែមើលទៅបាទពេទ្យតាមនឹងក៏អត់មានឱកាសបើប្រកាសតបតមកទៅលើបាទសុពន្ធីទេបាទសុពន្ធីកីឡាករបង្គោលក្រហមសុពន្ធី